ជំរាបអូខេ ជំរាបសួរអ្នកទាំងអស់គ្នា។ ថ្ងៃនេះអ្នកសន្រាបបានមកដល់លេងនៅក្នុងតង់ អ្នកសន្រាបតែងបុរាណហើយ ហើយប៉ុន្តែនាងដូរឈុត តនាងមកម្ដងទៀតនេះ ដើរដល់ក៏ប៉ះស្តង់ទឹកតកៅទឹកខ្មុំនេះ នេះចងាញ់យ៉ាងហើយ អត្ថប្រយោជន៍វាច្រើនខ្លាំងមែនទែនអ្នកទាំងអស់គ្នា។ អឺហើយយើងផុសទៅអាចជំនួយដល់កម្លាំង ជំនួយដល់បំបត្តិការតានតឹង ហើយមានអត្ថប្រយោជន៍ច្រើនទៀត។ ហើយសម្រាប់ទីតាំងមកគិតគឺនៅក្នុងខេត្តសៀមរាបតែម្ដង នៅនឹងផ្សារហ៊ុយលេងអ្នកទាំងអស់គ្នា ផ្សាររាត្រីហ៊ុយលេង។ មកអ្នកទាំងអស់គ្នាចង់ទៅរកអី ចាំនាងទម្លាក់ទីតាំងកិននៅក្នុង comment នេះ អ្នកទាំងអស់គ្នាអាចទៅរកបាន។ សំខាន់វាចងាញ់ អ្នកទាំងអស់គ្នាជឿគ្រប់គ្រងផលិតផលកូនខ្មែរផង ដើម្បីឲ្យគាត់មានកម្លាំងចិត្តក្នុងការដាំដុះ គាត់ផលិតនៅក្នុងស្រុកខ្មែរយើង។ នេះជាផលិតផលក្នុងស្រុកណា កុំមិនភ្លេចជឿគ្រប់គ្រងទាំងអស់គ្នាផង បានទាំងផលចងាញ់ ហើយបានទាំងសុខភាពល្អទៀត។ អ្នកទាំងអស់គ្នាកុំឲ្យជួយភ្លេចគ្រប់គ្រងផង។ នេះគឺជាស្តង់របស់គាត់ ហើយមិនមែនមានតែទឹកពិសា ទឹកក្រូចពិសាទេ នេះមានតាំងពីសណ្ដី នេះមានតាំងពីស្ក្រាប មានតាំងពីអីដែលគាត់ផលិតមកពីនេះ ក្រាប់តាកៅ ដែលពួកគាត់បានខំដាំដុះផលិតផលធម្មជាតិនៅក្នុងស្រុកខ្មែរយើង ហើយពួកគាត់បានបង្កើតមក។ អូយ ខ្ញុំពិតជាសរសើរកូនខ្មែរយើងខ្លាំងមែនទែន ដែលគាត់មានគំនិតច្នៃប្រឌិតច្រើនខ្លាំងមែនទែន ដែលអាចយកផ្លែឈើមួយមុខនេះ ហើយយកមកធ្វើជាទឹកពិសាសម្រាប់ទឹកក្រូចផឹក បានទាំងកម្លាំង ហើយជួយដល់សុខភាព ហើយមានតាំងពីស្ក្រាបដើម្បីថែទាំស្បែករបស់យើងទៀត។ អូយ អ្នកទាំងអស់គ្នា នេះទឹកស្រា ហើយមានតាំងពីស្រាបន្លៃទៀត។ អ្នកទាំងអស់គ្នា ផលិតផលរបស់គាត់គឺផលិតបានច្រើនខ្លាំងមែនទែន ចាស់ ហើយយើងកុំភ្លេចជឿគ្រប់គ្រងទាំងអស់គ្នាផងអ្នកទាំងអស់គ្នា។ ចា ជម្រាបលា។